បាទរំសួស្តីបងប្អូនអស់គ្នាបាទថ្ងៃនេះបាទបាននាំយកនៅកលានបច្ច័យបាទមានទៀនវសាមានទឹកក្រូចមីភេទជ្ជៈផ្សេងផ្សេងបាទយកមកប្រគេនព្រះសង្ឃនៅវត្តនៅទីរំសពពួកបាទលេចឈ្មោះវត្តបាត់ហើយចូលមកមិញអរគុណណាចង់វត្តនៅស្រុកពួកនេះបាទទេសភាពស្អាតវត្តគ្រប់វត្តអញ្ចឹងបាទនៅក្នុងទីរួមស្រុកបាទទេសភាពស្អាតបាទអូនមើលទីតង់ឡើងភ្លឹងបាទនេះវិហារដល់ចិត្តចូលភាសាអញ្ចឹងអ៊ំតាយាយអីហ្នឹងគាត់ចាប់ផ្ដើមរៀបចំបាទនៅទៀនធូបដូចជាទៀនភាសាធូបភាសាអញ្ចឹងណាបានដើម្បីយកមកប្រគេនប្រសង់នៅក្នុងនៅចាំភាសាតាមវត្តអញ្ចឹងតែបាទការពុទ្ធសាសនាបាទយើងមានប៉ុណ្ណឹងខែបន្ទានអីគឺរៀបចំមកវត្តគ្រប់គ្នាមកបាទដើម្បីជួយត្រួតត្រងវិស័យពុទ្ធសាសនាយើងផងបាទអញ្ចឹងទាំងក្មេងទាំងចាស់អីយើងនាំគ្នាមកវត្តអស់គ្នាបងដើមទៀលពុះពុះបាទទៀលបាទនេះចិត្តដីបងប្អូនអត់ស្គាល់ចិត្តដីមានចិត្តដីចាស់ចិត្តដីថ្មីបាទចឹងគ្រប់វត្តឬចិត្តដីគឺត្រូវតែមានចិត្តដីបាទទីធ្លាធំល្អតែយើងចេញឆ្លងផ្ទះឈៀងមកមើលបាត់តិចមកឈ្មោះអីគេផ្លិចបាត់ទៅបាទអញ្ចឹងមកថតជូនបងប្អូនមកតិចមកវត្តអីចេះបាទសាទរបាទរូបសម្លាក់សង់ត្រង់មុនបណ្បាទៅបាទច្រើបាទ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